តើហេតុអ្វីឈឺចង្កេះមានតម្រូវការព្យាបាលដោយចរណាជាការពិតណាស់ឈឺចង្កេះជាជំងឺរ៉ាំរ៉ៃដែលមានអាការៈឈឺបាត់ឈឺបាត់កើតឡើងចំពោះអ្នកអង្គុយយូរអ្នកធ្វើការងារការិយាល័យអ្នកលើកវត្ថុធ្ងន់ធ្ងន់គ្រឹះចង្កេះនិងដោយសារការប៉ះទង្គិចជាដើមបើយើងមិនបានព្យាបាលអ្វីសោះនោះវានឹងអាចបណ្ដាលឲ្យយើងឈឺកាន់តែខ្លាំងអាចគៀបសរសៃឈឺដល់ជើងពិបាកទ្រាំកើតមាន stress រំខានអារម្មណ៍នៅក្នុងការបំពេញការងារដេកមិនលក់ជាពិសេសធ្វើឲ្យមានការគៀបសង្កត់លើទ្រនាប់ disc ចន្លោះឆ្អឹងកងខ្នងកាន់តែឈឺដែលពិបាកនៅក្នុងការព្យាបាលដោយប្រើឱសថហើយអាចនឹងឈានទៅដល់ការវះកាត់ទ្រនាប់ disc ថែមទៀតផងក្នុងករណីនេះយើងមានវិធីដោយចលនាជំនួយបន្ថែមដោយមិនប្រើប្រាស់ថ្នាំពេទ្យទី1ការព្យាបាលដោយប្រើម៉ាស៊ីន microsemi ការស្អំកម្ដៅដើម្បីបន្ធូរសាច់ដុំដែលឈឺចាប់ទី2ការព្យាបាលដោយចលនា physiotherapy ពត់បន្ធូរបន្ទន់សន្លាក់សាច់ដុំចង្កេះទី3ការព្យាបាលដោយ back traction ទាញបន្ថយការគៀបសង្កត់សន្លាក់ឆ្អឹងទ្រនាប់ឌីសឆ្អឹងខ្នងបំបត្តិការសង្កត់លើសរសៃប្រសាទស៊ីយ៉ាទិចនិងបំបត្តិការឈឺចាប់នៅជើងបន្ទាប់ពីព្យាបាលដោយវិធីខាងលើយើងត្រូវធ្វើលំហាត់ប្រាណបន្ថែមដោយខ្លួនឯងដូចជាហែលទឹកតោងរបារជំនួយបន្ថែមទៀតនិងអង្គុយឧស្សាហ៍ងើបឈរដើរសម្រួលចង្កេះដងខ្លួនជើងប្រហែល5នាទីទៅអង្គុយធ្វើការវិញសូមកុំគិតថាឈឺចង្កេះគឺជាជំងឺធម្មតាព្រោះវាអាចបណ្ដាលឲ្យយើងមានបញ្ហាសុខភាពធ្ងន់ធ្ងរនៅពេលខាងមុខប្រសិនបើអ្នកមានការឈឺចាប់លើចង្កេះសូមមកជួបពិគ្រោះជាមួយគ្រូពេទ្យជំនាញនៅមន្ទីរពេទ្យកាល់ម៉ែតដើម្បីស្វែងរកមូលហេតុនិងធ្វើការព្យាបាលឲ្យបានត្រឹមត្រូវសូមអរគុណ